ឥឡូវនេះបាទមានករណីចរាចរណ៍បុកជាមួយនឹង Highlander នេះយ៉ាងពេញទំហឹងបណ្ដាលឲ្យបឹកគូតអូនខ្ទេចតែម្ដងបងប្អូនបាទនេះបាទនេះបងប្អូនហើយខ្ទេចតែម្ដងចឹងឲ្យសិតទៅភ្ញៀវបាទនេះគាត់ជនជាតិចិនបងប្អូនណាគាត់ជនជាតិចិនហើយសម្រាប់នេះបាទតិចទីទាំងអស់តែម្ដងបងប្អូនយើងបាទតិចទីទាំងអស់តែម្ដងនឹងសាហាវនេះគឺខៃរថយន្តក្រុងនេះខ្ញុំមិនចេះតែថាទេបងប្អូនគឺគាត់បើកលឿនលឿនណាបងប្អូនណាបាទបើសិនជាយឺតអត់មានបញ្ហាអញ្ចឹងកើតឡើងទេបងប្អូនយើងបាទហ្នឹងហើយសម្រាប់រថយន្តបាទណាមភុងហេងខូអេលធីឌីបាទកម្ពុជាវៀតណាមបងប្អូនណាបាទជាប្រភេទរថយន្តក្រុងទេសរបាទហ្នឹងហើយឥឡូវនោះស្នាមបែកHighlander ខ្ទេចតែម្ដងបងប្អូនយើងបាទហ្នឹងហើយសូមបងប្អូនមេត្តាជួយ share ដើម្បីបង្កើតព័ត៌មានទាំងអស់នេះជូនដល់បងប្អូនវិជាពរដ្ឋដែលជាអ្នកប្រើប្រាស់ដងផ្លូវសូមឲ្យចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនណាបាទហើយសម្រាប់ផ្លាកលេខរថយន្តបាទបងប្អូនដែលចូលចិត្តចាក់ឆ្នោតណាបាទ 3C បងប្អូនណាបាទ4797ភ្នំពេញបងប្អូនយើងបាទ 3C បាទ 3C ណាបាទហ្នឹងហើយបាទ4797បងប្អូនយើងបាទហ្នឹងហើយបារាំងហៅសេអង់គ្លេសហៅស៊ីបាទហ្នឹងហើយស៊ីសេបាទហ្នឹងហើយបាទអញ្ចឹងសូមបងប្អូនមេត្តាចូលរួមប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនណាបាទហ្នឹងហើយគឺសាហាវសាហាវណាស់បាទហើយទីតាំងនៅកន្លែងកើតហេតុនេះគឺស្ថិតនៅខាងភូមិបាទដើមពោឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងបងប្អូនណាខេត្តស្វាយរៀងអញ្ចឹងសូមបងប្អូនមេត្តាចូលរួមគ្រប់ច្បាប់ចរាចរណ៍កាលនេះទៀតផ្សោតបានការឧបត្ថម្ភពីហាងម៉ូតូកៅរ៉ាឌីមានទីកញ្ចប់សេវាកម្មបងរំលោះទិញដាច់បាយដោបងប្អូនអាចរំលោះជាប្រភេទទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកកៅឡាននិងម៉ូតូធុងបាសផាសអាប់ត្រាក់ទ័របងប្អូនណាបាទហើយសម្រាប់ទីតាំងគឺនៅភូមិដើមពោឃុំកណ្ដៀងរីស្រុកស្វាយទៀបនៃខេត្តស្វាយរៀងហើយទីតាំងទី2គឺនៅភូមិតាបឹបសង្កាត់បវត្តក្រុងបវត្តនៃខេត្តស្វាយរៀងអញ្ចឹងសូមបងប្អូនសម្រាប់ឯកសារបាទសេវាកម្មបងរំលោះគឺមានអត្តញ្ញាណប័ណ្ណសភៅគ្រួសារសបុត្រកំណើតកាតការងារចុងស្លឹកបាក់លុយបងប្អូនយើងទាំងអស់គ្នាបាទនឹងសូមចូលរួមតាមដានទាំងអស់គ្នាបងប្អូនណាហើយប្រុងប្រយ័ត្នទាំងអស់គ្នាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទបើស្រវឹងកុំបើកបោហើយបើបើកបោកុំបើកបុកបាទហ្នឹងហើយអញ្ចឹងវាអត់ល្អទេបងប្អូនណាហើយនេះគាត់អត់ស្រវឹងទេសុទ្ធតែជាប្រភេទរថយន្តដែលគេដឹកយូទេសចរណាបាទតែជាបញ្ហាជារឿងអកុសលគឺលបឿនមិនយឺតប្រមាណទេបងប្អូនបាទហ្នឹងហើយខ្ញុំបើថាយឺតខ្ញុំអត់ជឿប្រមាណទេបាទដោយសារថារថយន្តទាំងពីរនឹងគឺជាប្រភេទរថយន្តដឹកតាក់ស៊ីបាទរថតាក់ស៊ីរថទេសរអញ្ចឹងសាហាវណាស់បងប្អូនយើងបាទសាហាវណាស់ក្នុងការបើកបោបាទអញ្ចឹងសូមបងប្អូនចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទទីតាំងនៅកន្លែងកើតហេតុស្ថិតនៅភូមិដើមពោឃុំស្វាយរៀងស្រុកកំពង់រោនៅខេត្តស្វាយរៀងបងប្អូនណាតាមបណ្ដោយផ្លូវជាតិលេខ1ខាងលិចរោងចក្រដើមពោស្វាយរៀងខាងលិចហាងម៉ូតូកៅរ៉ាឌីប្រហែលជា500ម៉ែត្របាទហ្នឹងហើយគឺប៉ះគ្នាតែម្ដងបងប្អូនណាហ្នឹងហើយអីនេះអត់មានគ្រោះថ្នាក់អីដល់អាយុជីវិតបងប្អូនប្រជាពលរដ្ឋឬក៏អ្នកធ្វើរួមដំណើរណាបាទគឺបញ្ហាវាថានេះទេបើនៅក្នុងការចុះផ្សាយអត្ថាធិប្បាយក្នុងការ live ហ្នឹងគឺចង់តែបញ្ជ្រាបនៅក្នុងព័ត៌មានមួយនេះឬក៏ទាំង live ទាំងពួងជានិច្ចកាលនឹងចង់ឲ្យបងប្អូនបានចូលរួមគោរពច្បាប់ចរាចរណ៍បាទនឹងហើយគឺកុំឲ្យមានបញ្ហានឹងហានិភ័យកើតឡើងដោយសារបញ្ហាចរាចរណ៍មានជារៀងរាល់ថ្ងៃបងប្អូនណាបាទនឹងហើយជាពិសេសជាងគេបងប្អូនដែលអ្នកជិះម៉ូតូយើងឃើញដឹងស្រាប់ហើយតែប៉ះប្រើទៅគឺកិនពីលើកិនអីគឺស្រាប់ជានិច្ចកាលបែកខួរបែកអីរហូតអញ្ចឹងព័ត៌មានទាំងអស់នេះមិនមែនជាថាឥឡូវតិចតួចក៏ផ្សាយដែរមិនមែនទេបងប្អូនបាទដោយសារតែ
ការប្រហើនការមិនគោរពច្បាប់ការមិនអោយតម្លៃហ្នឹងបានតែក្រុមការងារចេះតែចុបផ្សាយដើម្បីឲ្យបងប្អូនបានដឹងបានឮថាបញ្ហាចរាចរណ៍ហ្នឹងគឺជាគ្រោះថ្នាក់ចម្បងរបស់បងប្អូនដែលប្រាស់នៅដងផ្លូវហ្នឹងសូមឲ្យបងប្អូនបានចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនណាបានអញ្ចឹងបានតែធ្វើការចុបផ្សាយជានិច្ចកាលហ្នឹងនឹងហើយដើម្បីបង្ជ្រាបព័ត៌មានទាំងអស់នេះជូនដល់បងប្អូនប្រជាពលរដ្ឋដែលបានតាមដានហ្នឹងឲ្យបានចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទតែពេលណាដែលមានបញ្ហាបាត់បង់អាយុជីវិតបាទក្រុមគ្រួសារតើនរណាជាអ្នកទទួលផលវិបាកទាំងអស់នេះបងប្អូនណាតើក្រុមគ្រួសារបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាទេដែលជាអ្នកមានបញ្ហាដែលជាអ្នកជួបទុក្ខសោកវេទនាទាំងអស់នេះអញ្ចឹងសូមចូលរួមទាំងអស់គ្នាបងប្អូនណាបាទសូមចូលរួមទាំងអស់គ្នាហើយរួមពងតែស្រួលគ្នាបងប្អូនយើងបាទពងតែស្រួលគ្នាដោយសារថាពួកគាត់និយាយថាគាត់ឡានក្រុងគេបុកពីក្រោយហ្នឹងឡានប្រភេទទេចរធំនេះណាបាទគេនឹងសុំស្រួលហើយខូចខាតប្រមាណគេនឹងចេញអញ្ចឹងណាបាទគេនឹងចេញហើយសម្រាប់រថយន្ត Highlander នេះគាត់បើកទីជើងទេបាទគឺមានតកែគឺមានបងប្អូនអីគេផ្សេងដែលជាម្ចាស់រថយន្តអញ្ចឹងគឺគាត់ចាំបងមកដល់សិនតើរថយន្តនេះត្រូវយកជាថវិកានៃការសម្របរួលសម្របសម្រួលឬក៏ត្រូវយកទៅដាក់ជាងឲ្យជាងបាយតម្លៃបាទអញ្ចឹងបានតែនៅធ្វើការដោះស្រាយគ្នារៀងយូរបន្តិចបងប្អូនណារៀងយូរបន្តិចអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាបាទនឹងចូលរួមបងប្អូនណាបាទព្រោះថាបញ្ហានិងហានិភ័យនៃការគ្រោះថ្នាក់ចរាចរណ៍នេះមិនមែនផ្ដើមចេញតែបុគ្គលម្នាក់ទេបងប្អូនបាទគឺយើងរាល់គ្នាគ្រប់គ្នាគ្រប់រូបគ្រប់ប្រាណគ្រប់អង្គតែម្ដងបងប្អូនបាទនឹងឲ្យត្រូវតែមានការចូលរួមបាទបើយើងមិនបានចូលរួមគឺបញ្ហាហើយបាទនឹងហើយការបាត់បង់អាយុជីវិតរបស់បងប្អូនប្រជាពលរដ្ឋបងប្អូនកម្មករកម្មការនៃរោងចក្រក្នុងទឹកដីតំបន់ទឹកដីខាងភូមិដើមពោដូចជាកដៀងរាយដូចជាបាទខាងស្រុកស្វាយសៀបក៏ដូចជាខាងស្រុកកំពង់រោងគឺបញ្ហាជារៀងរាល់ថ្ងៃតែម្ដងបងប្អូនណាបាទអញ្ចឹងសូមចិត្តបងប្អូនមេត្តាយោគយល់ជួយแชร์ព័ត៌មានជួយ Like Page កៅរ៉ាឌីម៉ូតូសបជួយ Like Page បាទ KH Plus New ទាំងអស់គ្នាបានដើម្បីទទួលបាននៅព័ត៌មានទាន់ហេតុការណ៍ផ្សេងផ្សេងបងប្អូនណាទាន់ហេតុការណ៍ផ្សេងផ្សេងបាទការ Like នេះទៀតសោតបានការឧបត្ថម្ភពីហាងម៉ូតូកៅរ៉ាឌីមានពីកញ្ចប់សេវាកម្មបងរំលោះទិញដាច់វ៉ៃដូបាទនឹងឲ្យទិញដាច់វ៉ៃដូបងប្អូនអាចរំលោះជាប្រភេទទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកកៅអៅឡានម៉ូតូធុងបាសផាសស្អាតត្រាក់ទ័រទីតាំងគឺនៅភូមិដើមពោឃុំកណ្ដៀងរាយស្រុកស្វាយទៀបនៃខេត្តស្វាយរៀងបាទនឹងហើយនៅខាងជើងផ្លូវផ្លាច់យហោកៅរ៉ាឌីនៅបវត្តបងប្អូនអាចទៅដល់ទីតាំងក៏បានឬក៏អាចឆាតចូលក្នុងផេកកៅរ៉ាឌីម៉ូតូសបបងប្អូនណាវ៉ៃកៅដកឃ្លៀរ៉ាឌីបាទអសរខ្មែរណាម៉ូតូសបបាទនឹងបងប្អូននឹងបានព័ត៌មានលម្អិតពីកញ្ចប់សេវាកម្មនៅក្នុងហាងកៅរ៉ាឌីហើយហាងកៅរ៉ាឌីក៏មានការប្រម៉ូសិនយ៉ាងពិសេសតែម្ដងជូនដល់បងប្អូនអតិថិជនថ្មីចាស់ដែលប្រើកញ្ចប់សេវាកម្មនៅក្នុងហាងកៅរ៉ាឌីបាទករណីចរាចរណ៍នេះទៀតសោតបាទបងប្អូនយើងបាទរវាងរថយន្តទេសចរប្រភេទឡានក្រុងបាទជាមួយនឹង Highlander បងប្អូនណាគឺបុកគូត Highlander យ៉ាងពេញទំហឹងបដាលឲ្យខូចគូតអូនទាំងស្រុកនៅផ្នែកខាងក្រោយបាទនឹងផ្នែកកញ្ចក់ខាងក្រោយតែម្ដងបងប្អូនណាបាទនេះបងប្អូនយើងបាទខ្ទេចតែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនយើងចូលរួមគ្រប់ទាំងអស់គ្នាបងប្អូនណានៅណាអូនបាទបង
សម្រាប់ទីតាំងនៅកន្លែងកើតហេតុនេះបងណាគឺនៅភូមិដើមពោធិ៍ឃុំស្វាយរាជាស្រុកកំពង់រោទ៍ខេត្តស្វាយរៀងតាមបណ្ដោយផ្លូវជាតិលេខ1ខាងលិចរោងចក្រអំពូលដើមពោធិ៍ស្វាយរាជាប្រហែលជា5-600 ម៉ែត្រទេបងប្អូនបាទ5-600ម៉ែត្របាទហើយរថយន្តនេះគឺបើកស្របទៅគ្នាទេបាទចេញពីទឹកដីក្រុងស្វាយរៀងយើងមកនឹងត្រូវស្វាយរៀងយើងមកតែមកដល់ទីតាំងកន្លែងកើតហេតុនេះគឺបានបុកគ្នាយ៉ាងពេញទំហឹងតែម្ដងរវាងរថយន្ត Highlander និងរថយន្តក្រុងនេះតែម្ដងបងប្អូនណាបាទនឹងឥឡូវមានការខូចខានទន្តែកំពុងតែធ្វើការសម្របសម្រួលបាទដើម្បីអស់យកទៅធ្វើតើការតម្លៃនៃការធ្វើនោះអស់ប្រមាណអីយ៉ាងណាយ៉ាងណីអានឹងទុកឲ្យភាគីទាំងសងខាងដែលជាគាត់ជាអ្នកជួបបញ្ហាជាអ្នកដាក់ធ្វើការដោះស្រាយគ្នាទៅពួកខ្ញុំក្នុងនាមជាអ្នកសារព័ត៌មានក៏ដូចជាបាទធ្វើការ live ក្នុងការអធិប្បាយក្នុងការ live នេះគឺអត់មានទឹកវែកញែករកខុសរកត្រូវជូនពួកគាត់ទេគឺចង់តែបញ្ជ្រាបព័ត៌មានមួយនេះជូនដល់បងប្អូនប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់ដងផ្លូវនឹងសូមឲ្យចូលរួមគ្រប់ច្បាប់ចរាចរណ៍ឲ្យតម្លៃលើការធ្វើដំណើរតាមដងផ្លូវបាទព្រោះដងផ្លូវគេឲ្យយើងមានបាទគំនុសសញ្ញាភ្លើងសញ្ញាផ្លាកសញ្ញាបាទប៉ូលីសសញ្ញាលបឿនជាសញ្ញាបាទប៉ុន្តែពួកគាត់គឺមិនបានចូលរួមទេបាទតំបន់កន្លែងនេះគឺផ្លាកខ្សែបងប្អូនណានោះផ្លាកខ្សែនៅខាងមុខក្រហមក្រហមបងប្អូនបាទផ្លាកខ្សែទេប៉ុន្តែជានិច្ចកាលមិនដែរបងប្អូនបន្ថយលបឿនក្នុងផ្លាកខ្សែទេហើយមន្ត្រីមានសមត្ថកិច្ចបាទបងបងដែលមានជាមន្ត្រីសមត្ថកិច្ចក្នុងប៉ូលីសពពាន់ទាំងអស់សូមឲ្យគាត់យកយល់ផងកុំទៅបាញ់លបឿនបាញ់លបឿនបាញ់អីនឹងបាញ់តែកន្លែងណាដែលឆ្លាស់បងប្អូនណាបាទបាញ់តែកន្លែងណាដែលមិនមានហានិភ័យក្នុងការគ្រោះថ្នាក់បាទនោះទៅបាញ់នឹងលិចស្វាយរៀងនឹងបាញ់អីនឹងប៉ុន្តែនៅកន្លែងណាដែលជាតំបន់មួយដែលតែងតែជួបនឹងហានិភ័យនឹងកន្លែងគ្រោះថ្នាក់នឹងគឺគាត់មិនដែលបានយកចិត្តទុកដាក់ក្នុងការពង្រឹងនៅច្បាប់ចរាចរណ៍ទេអញ្ចឹងខ្ញុំបាទជំនួសមុខឲ្យបងប្អូនប្រជាពលរដ្ឋឬក៏ខ្ញុំបាទក្នុងនាមជាប្រជាពលរដ្ឋមួយរូបនឹងសូមអង្វរកដល់មន្ត្រីមានសមត្ថកិច្ចសូមឲ្យមេត្តាបើកបាទចិត្តឲ្យទលាយក្នុងការពង្រឹងច្បាប់បាទកុំទៅកន្លែងណាមានប្រយោជន៍ពឺតាកន្លែងនោះអាកន្លែងអត់ប្រយោជន៍អាកន្លែងដែលត្រូវពង្រឹងកន្លែងត្រូវពន្យល់កន្លែងត្រូវតែបង្ក្រាបនៅករណីចរាចរណ៍ផ្សេងផ្សេងទាំងឡាយទាំងពួងដែលជាបញ្ហាដល់សង្គមដែលជាបញ្ហាដល់ប្រជាពលរដ្ឋនឹងសូមឲ្យមានទឹកចិត្តបើកទឹកចិត្តឲ្យទលាយក្នុងការមើលថែបងប្អូនប្រជាពលរដ្ឋផងបាទអាកន្លែងដែលគ្រោះថ្នាក់នឹងបងប្អូនធ្វើការផាកក៏ផាកចោះនឹងហើយព្រោះវាជាលបឿនមួយដែលបង្កជាភាពគ្រោះថ្នាក់ដល់បងប្អូនប្រជាពលរដ្ឋមែនហ្នឹងហើយទៅនោះទៅពួនចាប់ទៅបាញ់លបឿនបាញ់អីនោះនៅតាមដុំវត្តស្អីគេស្វាយជ្រុំស្វាយអីបងប្អូនបាទតែអាទីតាំងដែលកន្លែងដែលពោពេញដោយការបាត់បង់អាយុជីវិតបងប្អូនប្រជាពលរដ្ឋគឺគាត់មិនសូវបានធ្វើការទេបាទទុកតែឲ្យតែជិះតែកក្លីនកក្លឿនហើយតំបន់ហ្នឹងគឺតំបន់មួយដែលមានបញ្ហាហានិភ័យច្រើនមែនតើបងប្អូនយើងបាទគឺភូមិដើមពោហ្នឹងខាងស្វាយយានហើយខាងកដៀងរៀងនឹងគឺបញ្ហាច្រើនមែនតើបងប្អូនណាគឺជានិច្ចកាលគឺតែងតែមានរហូតអញ្ចឹងសូមឲ្យមន្ត្រីមានសមត្ថកិច្ចមិនបលិសពពាន់ទាំងអស់ហ្នឹងសូមពង្រឹងនឹងច្បាប់បាទកុំទៅតាកន្លែងណាដែលងាយស្រួលនឹងការផាកវិន័យណាបាទនឹងឯកន្លែងនេះវាតាមតការពុតបើសិនបាញ់ឯងមួយថ្ងៃផៃជា200គ្រឿងបាទបាញ់លបឿនអីបាទដាក់មិនខុសទេព្រោះម្ដុំនឹងសើផ្លាកខ្សែទាំងអស់បាទឯពួកគាត់មាន100 120បាទវាមិនប៉ុណ្្នឹងទេបងប្អូនយើងបាទគឺច្រើនគឺលឿនលឿនច្រើនតែម្ដងបងប្អូនណាបាទលឿនលឿនច្រើនតែម្ដងនឹងហើយកន្លែងតំបន់ដែលមានបញ្ហាហ្នឹងគឺបាត់បង់អាយុជីវិតច្រើនណាស់បងប្អូនយើងបាទក្នុងមួយខែមួយខែមិនក្រោម2-3នាក់ទេបងប្អូនណាបាទនឹងហើយគ្រោះថ្នាក់មិនក្រោមពី10ដងទេគឺច្រើនមែនតែនគឺវាកន្លែងតំបន់ហ្នឹងវាអញ្ញែញុកច្រើនបាទបងប្អូនកម្មករកម្មការនីរោងចក្រក៏ច្រើនជីវករលក់ដូរតាមផ្ទះតាមផ្សារក៏ច្រើន
បាទហើយលបឿនផ្លូវកោងផ្លូវវាយក៏វិជំនាញបាទហើយលបឿនគេដាក់តែលបឿន40បើកដល់8ដល់9 100 100ជាងបាទនឹងបញ្ហាវិច្រើនដល់ចំណុចអស់ទាំងនឹងបងប្អូនណាបាទហើយរថយន្តអស់ទាំងនេះឥឡូវរថយន្តក្រុងនឹងភាគច្រើនគឺដឹកតែវ៉ាន់ទេបាទនឹងហើយមិនសូវដឹកភ្ញៀវទេសចរប៉ុន្មានទេបងប្អូនបាទនឹងហើយមិនដឹងថាគាត់ដឹកនឹងវាស្របច្បាប់អីណាណីក៏យើងអត់ដឹងដែរគាត់ថាជានិច្ចកាលបងប្អូនវិជាប្រវត្តិតែងតែកសិបប្រាប់ក្រុមការងារសារព័ត៌មានថារថយន្តក្រុងឥឡូវដឹកតែអីវ៉ាន់បាទឆ្លងដែនទេបាទតែមិនដឹងថាអីវ៉ាន់នោះមានពន្ធមានអីត្រឹមត្រូវយានាយន័យអីសុំឲ្យមន្ត្រីមានសមត្ថកិច្ចលោកបើកភ្នែកមើលផងបាទកុំបណ្ដែតបណ្ដោយឲ្យពៀសវាលពៀសកាលពេកបាទប្រទេសមានច្បាប់បាទការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺយើងមានសន្តិភាពហើយមានការបាទស្លាញ់ទឹកប្រាក់និងរបស់របរអីហ្នឹងសូមបើកភ្នែកមើលផងនឹងហើយសូមឲ្យមានការធ្លាក់ហូរចូលក្នុងកញ្ចប់ថវិកាជាតិផងណាបាទកុំឲ្យវិជាពរដ្ឋមានការអេកអូចច្រើននិយាយដើមច្រើនពីមន្ត្រីក្រលពើមួយចំនួនហ្នឹងហើយហើយរដូវនេះជារដូវបោះឆ្នោតផងកុំឲ្យមានការបាត់បង់អន្តរពន្ធចិត្តការទំនុកចិត្តរបស់បងប្អូនវិជាពរដ្ឋបាទថ្នាក់លើលោកខំហើយបាទអីបងប្អូនវិជាប្រវត្តិក៏អញ្ចឹងដែរកុំខឹងគោវាយអាទេកុំខឹងគោវាយអាទេវាយទាហ្នឹងហើយបាទអរគុណច្រើនបងប្អូនណាបាទរកការអធិប្បាយរបស់ខ្ញុំបាទបើសិនជាមានកំហុសខុសឆ្គងដោយកាយវិការពាក្យពេចន៍ត្រង់ណាមិនសមរម្យសូមអធិស្ឋានអភ័យទោសពីសំណាក់បងប្អូនដែលតែងតែនិយមតាមដានទាំងអស់គ្នាបាទការ LINE នេះទើបសោតបានការឧបត្ថម្ភពីហាងម៉ូតូកាដឌីបងប្អូនត្រូវការពីកញ្ចប់សេវាកម្មបងរំលោះទិញដាច់បៃដោបងប្អូនកុំភ្លេចផ្លាក់យហោកាដឌីនៅដើមពោស្វាយដាជីនឬក៏ដើមពោកណ្ដៀងរាយបាទនឹងមានទីកញ្ចប់សេវាកម្មបងរំលោះទិញដាច់បៃដោបងប្អូនអាចភ្ជាប់មកនៅឯកសារមានអត្តញ្ញាណប័ណ្ណសភុគ្រួសារស្បុតកំណើតកាតការងារចុងស្លឹកបើកលុយលេខទំនាក់ទំនង0960977809097លេខនឹងមាន Telegram ស្រាប់តែម្ដងបងប្អូនណាបាទ0960977809097ពីខ្ញុំបាទរ៉ាឌីសូមលំអរកាយគ្រប់លាបងប្អូនតែត្រឹមនេះហើយយ៉ាងមកទៅបាទព្រោះថានៅយូរពេកក៏មិនដឹងថាត្រូវនិយាយមិនដែរព្រោះរថយន្តគេ